ទៀតឯងផ្ទះបងប្អូនរបស់ថាមានបងប្រុសម្នាក់ដែលគាត់បាទគ្រូពេទ្យគាត់ឯងគាត់លែងទទួលហើយមានន័យថាជំងឺរបស់គាត់លែងទទួលហើយដល់ដំណាក់កាលចុងក្រោយអញ្ចឹងឲ្យលុយកាក់នោះទុកសម្រាប់ការមើលថែកូននៅផ្ទះអញ្ចឹងណាបាទដំណាក់កាលចុងក្រោយតើណានេះគឺអានុភាពរបស់ខ្ញីខ្មៅបាទណាបាទអូខេអបអរសាទរជូនលោកគ្រូមួយបាទអរលោកកំឡុងពលិយវត្តមកជន់អូជិះម៉ូតូជ្រៃបានថ្ងៃមុននេះនិយាយកែងជើងបានទៀតបាទអូខេបាទជាគេទៅយកក្នុងកម្មវិធីនេះបាទលោកវិជ្ជាបណ្ឌិតក៏លោកមានកដោជាអនុសាសន៍បាទអាការកើតជំងឺនេះគឺដូចជាភ្លេចខ្លួនចឹងយើងញ៉ាំទៅពីទៅទៀតច្រើនទៅគឺប្រមូលបានសាច់មកដងនំចំតើកលើកហ្នឹងមកហើយគួរឲ្យភ័យខ្លាចទេជំងឺហ្នឹងអាបងប្អូនឃើញញ៉ាំសាច់តែបើចំពោះបងប្អូនមិនធ្លាប់កើតគឺมันធ្លាប់ជួបដូចខ្ញុំដូចសោកបាក់តែបែបខ្ញុំពិបាកក្តៅណាស់បងប្អូនសាច់មកដងនំគឺក្តៅដូចយកឲ្យភ្លើងទៅដាក់ខ្ញុំគេយកគឺកបាមួយប៉ុណ្ណាទឹកមកបងប្អូនតើជិះមុខដាក់សកលរហូតតែដល់តែញ៉ាំឆ្នាំអឺពីអពូននេះកាត់បន្ថយក្តៅអស់លីងគេបានប៉ុន្តែខ្ញុំអត់សូវមានប្រព័ន្ធសាច់ផ្សេងផ្សេងក្រៅពីត្រីទេគេដោះបាទនេះសូមជម្រាបជូនបងប្អូនណាជាក់ស្ដែងព្រោះខ្ញុំផ្ទាល់អូបងនិយាយឈឺមិនខែទេកាលឆ្នាំហ្នឹងបើចំណាយលុយខុសផ្លូវការនេះគឺអស់ច្រើនណាស់តែទៅតែ DR4 នេះអាចជួយខ្ញុំបានហើយខ្ញុំមានកិត្តិយសឡើងមកលើវិទ្យាល័យនេះគឺសប្បាយចិត្តបាទអរគុណខ្ញុំបានឈ្មោះទៅសរានវិញតិចពាក្យអតិសញ្ញាប្រាប់ទៅសរានគឺខ្ញុំនៅសកលោកបាទសកលោកខ្ញុំប្រើដូចជាមិនចាំថ្ងៃដូចជាអត់តដល់ទេអត់តដល់ទេចូលពីហ៎ចូលពីខែបបហើយបាទបាទអធិស្ឋានណាបងប្អូនណាខែស្គីនអ្វីទៀតរាប់ទៅតាមមួយបាទជាទីយកបាទសម្រាប់ក្នុងវិធីគឺបងប្អូនបានផ្ដល់ទៅដល់ជួយបាទកម្លាំងចិត្តនិងគុណធម៌ឲ្យលោកគ្រូជាផ្ដាយតែបាទបាទអរគុណច្រើនដែលគាត់មានវត្តមាននៅទីនេះស្រាប់ខ្ញុំមានអ្នកជំងឺក៏ដូចជាសាក់សីជាច្រើនទៀតដែលខ្ញុំអត់បានទៅជើមកបង្ហាញជូនមានអ្នកជំងឺខ្លះឈឺក្បាលជង្គង់រាប់សប្តាហ៍ខ្លះត្អូញត្អែរថាឈឺដល់ឆ្នាំហើយអូពេលវេលាមួយគាត់បានញ៉ាំនៅខាងវីអូហ្វនេះបាទធ្វើឲ្យគាត់បាក់ឈឺជង្គង់នោះរហូតដល់គាត់ដើរបានដល់ទៅ5គីឡូបាននេះជាភាពអស្ចារ្យមួយរបស់វីអូហ្វនៅវិទ្យាល័យមុនខ្ញុំមានចောက်ខ្ញុំបាទសូមគោរពជូនពរផ្នែកដឹកនាំទាំងអស់និងបងប្អូនទាំងអស់អង្គមីងដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះសូមជួបប្រទេសតែសុខភាពល្អសំណាងល្អនិងជោគជ័យគ្រប់ភារកិច្ចហើយជឿឆ្ងាយអំពីជំនឿរបស់ទាំងអស់នេះខ្ញុំសូមនិយាយយ៉ាងខ្លីថា Volcan គឺជាក្រុមហ៊ុនមួយដែលនាំនៅផលិតផលដែលមានគុណភាពជួយដល់សុខភាពអង្គមីងយ៉ាងពិតប្រាកដសូមអរគុណ